នារីជនជាតិកូរ៉េឡើងឆាក The Voice Cambodia ផ្ទុសការភ្ញាក់ផ្អើលមិនធម្មតាពិតជាមិនធម្មតាមែននៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី3មិនត្រឹមតែមានប៉ៃកាភិបជាជនជាតិខ្មែរចូលរួមប្រកួតតែប៉ុណ្ណោះទេតែរដូវកាលនេះមានទាំងជនជាតិកូរ៉េមកប្រកួតថែមទៀតដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនារីកូរ៉េរូបនេះឯនាយីភាសាខ្មែរបានយ៉ាងល្អរីឯសំឡេងទៀតសោតកាន់តែមិនធម្មតាតែក្តៀងខូចទាំងបួនបង្វើកឲ្យអីហើយថែមទាំងខូចកញ្ញាត្រូវបានខូចបញ្ញត្តិប្លុកកាអី ថែមទៀតសប្តាហ៍ទី3វគ្គ بلا jurisdiction បានឈានមកដល់បែកធៀបប៉េកណារីជាច្រើនចូលរួមប្រកួតមានទាំងអ្នកជោគជ័យនិងមិនជោគជ័យក្នុងនោះប៉េកណារីអ៊ូហ៊ីងហ្វាងអាយុ23ឆ្នាំជាជនជាតិកូរ៉េក៏មកប្រកួតនៅក្នុងកម្មវិធីនេះផងដែរដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយហ៊ូអ៊ីនបានសម្ដែងចិត្តជ្រើសរើសបតជាភាសាអង់គ្លេស មានចំណងជើងថា When We Were Young ដើម្បីមកប្រគួតអវ័យដែលកាន់តៃពិសេសខូចកញ្ញាត្រូវបានខូចបញ្ញរិនចិច្ចប្លុកកាអីដែលសិតនេះខូចទាំង4ប្រើបានតែម្ដងព្រះក្នុងមួយរដូវកាលខណៈខូចដែលទទួលបានបូតុងប្លុកនេះឲ្យมันមានឱកាសដណ្ដើមប َيْ កភិបមកធ្វើជាកូនក្រុមទៀត រយៈការបញ្ជាក់របស់ Hu In Fang បានឲ្យដឹងថាមូលហេតុដែលនាងសម្រេចចិត្តចូលរួមប្រគួត The Voice Cambodia ដោយសារតែនាងស្រឡាញ់វិស័យសិល្បៈចម្រៀងតើបចង់បញ្ចេញសមត្ថភាពមិនត្រឹមតែប៉ុណ្ណោះនារីកូរ៉េរូបនេះនិងក្រុមគ្រូសាបានបម្រើការនៅប្រទេសកម្ពុជារយៈពេល10ឆ្នាំហើយគណៈរូបនាងក៏អាចនិយាយភាសាខ្មែរបានយ៉ាងល្អព្រមទាំងបង្ហាញ់ថានាងចូលចិត្តមុខម្ហូបខ្មែរណាស់ដូចជាអាម៉ុកនិងមុខអាហារពេលព្រឹកដូចជាបាយសាច់ជ្រូកនិងគុយទាវអាហារខ្មែរជាច្រើនទៀត Hu In ចូលចិត្តទាំងអោ ក៏បញ្ជាក់ផងដែរថាត្បិតតែខូចនបបញ្ញរិទ្ធប្រើសិទ្ធិពិសេសរបស់ខ្លួនមានតែម្ដងនៅក្នុងមួយរដូវកាលនេះក្តីតែនៅទីបញ្ចប់ហ៊ូអ៊ីនបានសម្រេចចាត់ធ្វើជាកូនក្រមរបស់ខូចពេជ្រសុភាចាมันធម្មតានោះទេនិរិយកូរ៉េហ៊ូអ៊ីនគាត់បានចូលរួមប្រកួត The Voice Cambodia ដែរពេលដែលគាត់ជ្រៀងគឺគណៈកម្មការគូកាអីទាំង4នាក់តែម្ដងនបបញ្ញរិទ្ធគាត់ឲ្យតែចង់បានកូនក្រមហ៊ូអ៊ីនមកធ្វើជាកូនក្រមពេជ្រក៏បានប្លុកកាអី របស់អុកសុគុនកញ្ញាដោយខូចកញ្ញាគឺមិនមែនសិទ្ធក្នុងការរើសយកហ៊ូអ៊ីនឡើយប៉ុន្តែចុងក្រោយហ៊ូអ៊ីនក៏សម្រេចចិត្តធ្វើជាកូនក្រុមរបស់ខូចសុភាដដែលបងប្អូនអាចចូលទស្សនាការបកស្រាយចម្រៀងរបស់ហ៊ូអ៊ីនបាននៅក្នុង Channel YouTube ផ្លូវការរបស់ The Voice Cambodia បានហើយយើងនឹងរងចាំមើលទាំងអស់គ្នាថាតើវគ្គបន្ទាប់ហ៊ូអ៊ីននៅតែធ្វើបានល្អបែបនេះឬក៏យ៉ាងណា តើគាត់អាចជម្រៀងភាសាខ្មែរបានឬទេនោះមានតែតាមដានទាំងអស់គ្នាអរគុណច្រើនព្រមទាំងអស់គ្នាតាក់ទងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា